គោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្ត ជាទីរាប់អានទាំងអស់គ្នាបាទខ្ញុំមកបង្ហាញនេះអានេះក៏ហូបកំភួនវាដូចដូងណាបងប្អូនប៉ុន្តែឆ្ងាញ់ កំពូល នេះបងប្អូនគេហៅថាដូងព្រះនេះពុំវាទៅនេះឆ្ងាញ់ណាស់នេះបាទនេះបន្លាណាបងប្អូនណាចេះកាប់អីមុតនេះបន្លាវាបាទនេះក៏បន្លាដែរបាទបងប្អូនយើងអ្នកស្រុកស្រែក៏ចេះកាប់ហើយអត់អីទេកាប់ទៅក៏បានហូបទៅអត់អីទេតែបងប្អូនណាមិនចេះកាប់ក៏មិនធ្លាប់ដែរអានេះក្នុងតំបន់បរិសហគមន៍សម្បូរប៉ុន្តែខ្ញុំមកស្រែទៅក៏ត្រួសទៅឃើញវាដល់ខ្ញុំកាប់ប៉ុន្តែភ្លក់មើលផ្អែមផ្អែមសាច់វាមើលខ្ញុំបកឲ្យមើលណាបាទខ្ញុំបកឲ្យមើលអូនវិធីសាស្ត្រយើងបកណានេះយើងបកអញ្ចឹងបកយកអាសាច់នេះវាអស់មកអានេះវាណានេះបើយើងនិយាយទៅដូចដើមថ្នោតដូចដើមដូងហ្នឹងពុំវាឆ្ងាញ់ផ្អែមវិធីសាស្ត្របកកាប់ហើយបើមិនចេះបកទេដឹងថាចំពេលវាចាបងប្អូនបកវាចឹងមក នេះបងប្អូនយើងបកអញ្ចឹងបាទបកបងប្អូនណាចេះហូបណាខ្ញុំរៀនបកទៅបងប្អូនណាដែលគាត់ធ្លាប់បានហូបទេបាទបងប្អូនណាគាត់ធ្លាប់បកគាត់ធ្លាប់ហូបហើយគាត់ធ្លាប់ហូបហើយនេះស្រាប់បងប្អូនដែលគាត់មិនទាន់ស្គាល់រសជាតិអាដើមដូងព្រះនេះមិនត្រឹមតែសម្បកទេអូត្រឹមសាច់ទេបែរតែបែរក៏ឆ្ងាញ់ដែរបងប្អូនផ្លែតែដូងព្រះណា បន្លាវានេះឆ្ងាញ់ តែដូងព្រះក៏ឆ្ងាញ់ទុំក៏ឆ្ងាញ់អូក៏ទៅមកទៅព្រៃទេហ្នឹងទៅរស់ដោយមានអាហារខ្លះខ្លះនេះសាច់ទេនេះហ៎បាទបងប្អូននេះយើងបានបកវាហើយនេះយើងបានបកអញ្ចឹងណានេះសាច់វានេះសាច់សាច់ហើយនេះផ្អែមមែនទេជាតិបងប្អូននេះយើងវគ្គយើងហូបណាយើងបកដែរហើយយើងបកដែរគឺវគ្គយើងហូបហៅដូងព្រះហើយអត់មានសំដែងបងប្អូនផ្អែមមែនទេនេះបងប្អូនណាចង់សាអាចមកសាបានខ្ញុំទៅលេងព្រៃដែលសម្បូរនេះដើមដូងព្រះចេះបងប្អូនប្រភេទស្លឹកវាអាចយកធ្វើរបបផ្ទះបានណានេះពិសេសម្ដាយពុកខ្ញុំគាត់ក្រងគាត់ចាក់ធ្វើរបបផ្ទះបាននេះអត្ថប្រយោជន៍វាមួយយ៉ាងដែរបងប្អូនស្លឹកវាអាចច្នៃធ្វើរបបផ្ទះបានផ្លែវាយើងអាចហូបបានអេមកកំពីងវាមើមវាពូមវាយើងអាចហូបបានទៀតអីក៏ទៅអត្ថប្រយោជន៍វាល្អមែនទេអាចថាឲ្យយើងចេះច្នៃបងប្អូនបាទខ្ញុំច្នៃហូបនេះបានខ្ញុំគឺឧស្សាហ៍ពុកម្ដាយបាទបងអត្ថប្រយោជន៍វាដូចខ្ញុំប្រាប់ខាងដើមហ្នឹងគឺល្អមែនទេស្លឹកអាចធ្វើរបរណាផ្លែវាអាចហូបទាំងចាស់ទាំងចៃទាំងទុំហូបបានសម្រាប់នេះវាគឺឆ្ងាញ់ទៀតណារត់ទៅឆ្ងាញ់ទៀតអូខ្យល់ខ្ញុំមើលសារដីទៀតបងប្អូនបាទជាស្អែកបងបាទហើយផ្ដាំថាបងប្អូនណាគិតក្លឹបដែលបានហូបអីគាត់មកចង់ហូបបាទបើកាលខ្ញុំនៅលោកខ្ញុំធ្វើត្អូននឹងម្ដងដែរបង្ហាញអំពីការហូបហ្នឹងណាអញ្ចឹងវាមានតែប៉ុណ្ណេះបងប្អូនណាវីដេអូខ្ញុំអត់មានច្រើនទេបង្ហាញបងប្អូននេះតូចអំពីអត្ថប្រយោជន៍ដូងព្រះស្លឹកផ្លែពូមវាមើមវាណាអញ្ចឹងគ្រប់ជម្រាបលាណាបងប្អូនបាទគ្រប់ជម្រាបលាបាទ។